ប្រទេសកម្ពុជាមានភ័ស្តុតំណាងដែលបានស្គាល់របបនយោបាយថ្មីមួយកាលពីឆ្នាំ1994កៅសិបបីក្រោយពីភាគីចំនួននេះបានព្រមព្រៀងគ្នារៀបចំការបោះឆ្នោតតាមបែបប្រជាធិបតេយ្យក្រោមការជួយជ្រោមជ្រែងពីអង្គការសហប្រជាជាតិប៉ុន្តែខុសពីបណ្ដាប្រទេសប្រជាធិបតេយ្យជឿនលឿនក្នុងលោកការបោះឆ្នោតនៅកម្ពុជានៅតែជាប្រធានបទដ៏ចម្រូងចម្រាសយ៉ាងខ្លាំងមួយនៅឡើយ បន្ទាប់មកជាប្រទេសនេះបានចាប់យកការបោះឆ្នោតមកធ្វើជាមជ្ឈបាយប្រគួតប្រជែងអំណាចជំនួសឲ្យការប្រើអាវុធក៏ដោយក៏អំពើហិង្សានយោបាយនៅមិនទាន់ទៅណាឆ្ងាយនៅឡើយទេម្យ៉ាងទៀតនៅក្រោយការបោះឆ្នោតភាពតានតឹងនៅតែកើតឡើងមិនដែលខានដោយសារតែការបដិសេធលទ្ធផលនៃការបោះឆ្នោតបញ្ហានេះបានកើតឡើងតាំងពីការបោះឆ្នោតលើកដំបូងឆ្នាំ1993ជារៀងរហូតមក ជាការពិតនេះមិនមែនជាបញ្ហាដោយឡែករបស់កម្ពុជាទេគ្រប់ប្រទេសដែលទើបតែស្គាល់ការបោះឆ្នោតថ្មីថ្មោងតែងតែកើតមានអំពើហិង្សានិងការបដិសេធលទ្ធផលឆ្នោតដូចៗគ្នាយ៉ាងណាក៏ដោយចុះរយៈពេលមួយឆ្នាំកន្លងទៅនេះអ្នកនយោបាយនិងប្រជាពលរដ្ឋខ្មែរជាទូទៅហាក់បានបង្ហាញពីភាពចាស់ទុំខាងប្រជាធិបតេយ្យកាន់តែខ្លាំងជាងមុនជាក់ស្ដែង ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាវិធានីខេត្តស្រុកខណ្ឌនិងក្រុងកាលពីថ្ងៃ15ឧសភាកន្លងទៅគឺជាភស្តុតាងនៃភាពចាស់ទុំខាងប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងណាក៏ដោយការបោះឆ្នោតសកលនៅតែជាបញ្ហាធំធេងមួយនៅឡើយទេភាពតានតឹងនៅមុនពេលបោះឆ្នោតនិងការបដិសេធលទ្ធផលឆ្នោតនៅតែជាបច្ចុប្បន្នភាពក្តៅគគុកមិនទាន់មានការប្រែប្រួលធំដុំនៅឡើយទេ មានមូលហេតុច្រើនយ៉ាងដែលគេអាចលើកយកមកពន្យល់បញ្ហានេះបានមូលហេតុទីមួយគឺការមិនទុកចិត្តទៅលើយន្តការរៀបចំការបោះឆ្នោតគេនៅចាំបានថាកាលពីឆ្នាំ1994កៅសិបបីគណៈបកប្រជាជនកម្ពុជាដែលបានទទួលសំឡេងឆ្នោតតិចជាងគណៈបកហ៊ុនស៊ិនប៉ិចបានសង្ស័យអង្គការសហប្រជាជាតិដែលជាអ្នករៀបចំការបោះឆ្នោតថាបានលួចបន្លំសិលឹកឆ្នោតដើម្បីជួយគណៈបកហ៊ុនស៊ិនប៉ិចទីបំផុត គណៈបកប្រជាជនក៏បានបដិសេធមិនទទួលយកលទ្ធផលបោះឆ្នោតតែម្ដងក្រោយមកកម្ពុជាបានបង្កើតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយខ្លួនឯងដែលហៅកាត់ថាកោជបប៉ុន្តែម្ដងនេះដោយហេតុថាកោជបបង្កើតឡើងក្រោមការកាន់កាប់អំណាចរបស់រដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាស្ថាប័ននេះត្រូវគេមើលឃើញជាទូទៅថាលំអៀងទៅរកគណៈបកកាន់អំណាច ដូច្នេះគូប្រជែងរបស់គណៈបកប្រជាជនដែលចាប់តាំងពីក្រោយឆ្នាំ93មកតែងតែទទួលសម្លេងភាគតិចក៏ផ្ដើមបដិសេធលទ្ធផលជាបន្តបន្ទាប់មកវិបត្តិនយោបាយក្រោយការបោះឆ្នោតក៏តែងតែកើតឡើងជានិច្ចដែរអ្វីដែលកំពុងកើតឡើងសព្វថ្ងៃនេះជាឧទាហរណ៍ជាក់ស្ដែងមូលហេតុទី2គឺចរិតមិនទទួលលទ្ធផលចាញ់របស់អ្នកនយោបាយខ្មែរក៏ជាហេតុផលចម្បងមួយទៀត ដែលគេមិនអាចមើលរំលងបានដែរជាទូទៅអ្នកនយោបាយខ្មែរច្រើនតែត្រៀមខ្លួនឈ្នះតែនៅមិនទាន់ចេះត្រៀមចាញ់នៅឡើយទេរហូតមកដល់ពេលនេះគេអាចនិយាយបានថាអ្នកនយោបាយគណៈបកធំធំដែលកំពុងតែប្រជែងអំណាចហាក់ដូចជាគ្មានអ្នកណាត្រៀមខ្លួនទទួលយកលទ្ធផលចាញ់នោះទេទាំងបកប្រឆាំងទាំងបកកាន់អំណាចសរុបមកវិញ ការប្រែคล้ายការបោះឆ្នោតឲ្យទៅជានិមិត្តរូបនៃវប្បធម៌សន្តិភាពនិងអហិង្សាគឺជាការចាំបាច់សម្រាប់សង្គមខ្មែរចាំបាច់ពីព្រោះថាវិបត្តិក្រោយការបោះឆ្នោតកំពុងតែជះឥទ្ធិពលអាក្រក់ខ្លាំងណាស់ដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាជាងពីទសវត្សរ៍នៅលើរបបប្រជាធិបតេយ្យពលរដ្ឋខ្មែរគ្រប់រូបជាពិសេសអ្នកនយោបាយតែម្ដងគួរតែស៊ាំទៅនឹងវប្បធម៌នយោបាយថ្មីនេះហើយ ដើម្បីសម្រេចគោលដៅមានកិច្ចការសំខាន់មួយចំនួនដែលអ្នកនយោបាយត្រូវរួមគ្នាធ្វើទី1ត្រូវធ្វើឲ្យគោលជោគបមានឯករាជ្យភាពពិតប្រាកដដែលគ្រប់ភាគីអាចទុកចិត្តបានទី2ដំណើរការរៀបចំបោះឆ្នោតត្រូវតែប្រព្រឹត្តទៅក្នុងបរិយាកាសសេរីយុត្តិធម៌និងស្មើភាពគ្នានិងទី3អ្នកនយោបាយខ្មែរត្រូវតែមានចិត្តជាកីឡាករពោលគឺត្រូវចេះត្រៀមចិត្ត ទទួលយកលទ្ធផលចាញ់ទាំងអស់នេះជាបញ្ហានៅចំពោះមុខដែលកម្ពុជាត្រូវពុះពៀសម្រេចឲ្យបានផ្ទុយទៅវិញប្រសិនណាបើការបោះឆ្នោត
nếu tay chia là bánh đó cuối phải khai to từ tiền luôn. Tháng ấy nà mùi, bùa đọt khả mái, nâng ốc chùm nứ lưu cả bọt chùm nấu, chạy chia mình khàn.